នាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូននៅតាមការនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទអតីតប្រេស៊ីមេយិលីចូលរោងការយ៉ាងអធិកធមនៅយុគមិញនេះចា៎មុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចា៎អតីតវិធីការនីរុកស្រស់ដែលជាកូនកាត់ចិនដែលគេស្គាល់ថាមេងយិលីបានសម្រេចចិត្តបញ្ឈប់ភាពនៅលីវក្នុងវ័យ26ឆ្នាំកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2020យប់មិញនេះយ៉ាងអធិកអធមដោយមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសប្រមាណជាង100តុកមេងយិលីក្នុងចាសំតោត្រូវបានគេស្គាល់ថាជាអតីតប្រេស៊ីលចំណាប់ថ្នាក់លេខ2ក្នុងឆ្នាំ2015នេះក្រោយមកនាងចាប់អាជីពជាវិធីការនីនៅក្នុងស្ថានីយ៍ទូរទស្សន៍បាយ័នតែបានតែមួយរយៈពេលប៉ុណ្ណោះស្រីស្អាតរូបនេះបានដឹកដៃស្វាមីដែលត្រូវបានគេស្គាល់ថាជាអ្នកជំនួញម្នាក់មានឈ្មោះថាលោកចនប្រុសចូលរោងការតាមប្រពៃណីខ្មែរកាលពីថ្ងៃទី2យប់មិញនេះនៅឌឺព្រីមៀសានសុកដោយមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសជាច្រើនដែលក្នុងនោះមានទាំងអ្នកសិល្បៈមិនតិចបំផុតដែលមានដូចជាណាសាឌីនិងកែវសីហាជាដើមក្រោយរៀបការហើយមេយិលីមានកម្រងចេញទៅកំសាន្តក្រេបទឹកខ្មុំនៅក្រៅប្រទេសផងដែរមុនសម្រាប់ចិត្តរៀបការអតីតប្រេស៊ីរូបនេះបានស្គាល់ជាមួយនឹងស្វាមីមិនតិចជាង10ឆ្នាំនោះទេសប្តាហ៍ថ្ងៃនេះមេយិលីក៏ជាអ្នកជំនួញល្បីឈ្មោះមួយអ្នកផងដែរចាអត្តបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនចាជាចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹង Like និងស្ទះដើម្បីទទួលបានអត្តបទថ្មីៗបន្ថែមជារៀងរាល់ថ្ងៃចាសូមអរគុណសូមជម្រាបលា